ជំរាបសួរបងប្អូនសូមស្វាគមន៍ការចូលមកកាន់វីដេអូរបស់ខ្ញុំថ្ងៃនេះគឺជា iPhone 14 Pro Max ខ្ញុំនឹងជម្រាបជូនអំពីបទពិសោធន៍ក្នុងការប្រើប្រាស់រយៈពេលមួយសប្តាហ៍ក៏ដូចជាបើកប្រអប់ជូនបងប្អូនទៅលើតម្លៃរបស់ iPhone 14 Pro Max គឺចាប់ផ្ដើមពី $1,300 អាស្រ័យទៅលើទំហំទុកក៏ដូចជាប្រភេទលេខកូដដែលបងប្អូនជ្រើសរើសហើយនិងប្រភេទម៉ាស៊ីនធានាឬក៏មិនធានាចំពោះប្រអប់ iPhone 14 លើកនេះគឺឌីហ្សាញមកពណ៌សស្អាតតែម្ដងបូកជាមួយនឹងផ្ទាំងអេក្រង់ iPhone 14ចេញមកក្រៅខុសពី iPhone 13ដែលគេបង្ហាញក្នុងខាងក្រោយហើយចំណែក iPhone 14នេះគឺបញ្ចេញខាងមុខ iPhone តែម្ដងដើម្បីបង្ហាញអំពី Dynamic Island នេះបងប្អូនមួយចំនួនដែលស្គាល់ខ្ញុំប្រហែលទីដឹងថាខ្ញុំមិនមែនជា fan iPhone ទេដោយសារខ្ញុំចូលចិត្ត Android ដោយសារកម្មវិធីរបស់ Android គឺយើងអាច download ជា file unlock application យកមកប្រើប្រាស់បានតែ iPhone បើយើងចង់ប្រើប្រាស់កម្មវិធីមួយឲ្យបានពេញលេញគ្រប់ត្រាតែយើងទិញបាទចំពោះប្រអប់របស់វាគឺខ្ញុំបានបើកនៅខាងតែខ្ញុំទិញរួចហើយប៉ុន្តែអ្វីដែលខ្ញុំចង់បង្ហាញបងប្អូនគឺថានៅក្នុងប្រអប់មានតែ iPhone ចំនួន1បូកជាមួយនឹងម្ជុលចាក់ស៊ីមជាមួយនឹងសៀវភៅណែនាំហើយនឹងបាទគឺ logo iPhone ឆែបនេះចំនួន1ផងដែរហើយនឹងខ្សែ Type C ទៅ USB Lightning បាទអ្វីដែលពិសេសសម្រាប់ iPhone 14 Pro Max ខុសពី iPhone ស៊េរី13អីនោះគឺ Dynamic Island បូកជាមួយនឹងប្រព័ន្ធកាមេរ៉ាល្អជាងមុនហើយនឹងម៉ាស៊ីនល្អជាងមុនទៅលើការ design ក៏ដូចជាការរចនាខាងក្រៅផ្សេងៗគឺដូចគ្នាបេះបិទទៅនឹង iPhone 13 Pro Max បាទហើយចំពោះប្រព័ន្ធកាមេរ៉ារបស់វាវិញបើសិនបាទបងប្អូនដាក់ចិត្តគ្នាគឺឃើញថាកាមេរ៉ារបស់ iPhone 14គឺមានសភាពប៉ោងក៏ដូចជាខ្ពស់ជាង iPhone 13 Pro Max បាទអ្វីដែលខុសប្លែកពី iPhone ស៊េរីមុនគឺប្រភេទ Dynamic Island នៅលើ iPhone 14 Pro Max នេះតែម្ដងហើយវាមានចលនាក៏ដូចជាការ design ស្អាតមែនទែនឧបមាថានៅពេលដែលបងប្អូនចុច record ហើយនៅពេលដែលបងប្អូនចូលទៅ home screen វានឹង load ទៅលើDynamic Island នេះហើយនៅពេលដែលបងប្អូនចុចសង្កត់វានឹងឃើញរូបធំជាងមុនបង្ហាញព័ត៌មានច្រើនជាងមុននិងចុចទៅលើ Dynamic Island នេះវានឹងរត់មកកម្មវិធីវិញផ្ទាល់តែម្ដងបាទចំពោះការ design របស់ iPhone នេះគឺខ្ញុំពេញចិត្តដោយសារវាស្អាតហើយមានភាពទាន់សម័យហើយនឹងមើលទៅគឺលេចធ្លោជាងគេតែម្ដង iPhone តែខ្ញុំប្រើនេះគឺ iPhone 14 Pro Max 128G គឺ ZP ហើយនឹង4 Space Flake តែម្ដងបងប្អូនបាទ4 Space Flake នេះគឺស្អាតអាចប្រើបានច្រើនជាងតាមទូបីជា iPhone 15ចេញមកក៏ខ្មៅនេះក៏នៅអាចស៊ីជាមួយគេដែរព្រោះថា Deep Purple ឆ្នាំក្រោយប្រកាសជាមិនមានទៀតទេសម្រាប់ iPhone 15ទៅលើកាមេរ៉ារបស់ iPhone 14 Pro Max នេះគឺខ្ញុំសង្កត់ឃើញថាវាថតបានស្អាតជាងមុនបានភ្លឺជាងមុនហើយចំពោះ Cinematic Mode វិញគឺលក្ខណៈថា Focus ទៅលើមនុស្សក៏ដូចជាសកម្មភាពជាមួយនឹង Background បានបាច់ស្អាតមែនទែនធ្វើឲ្យខ្ញុំចាប់អារម្មណ៍ហើយចំពោះកាមេរ៉ា Selfie វិញក៏ឃើញថតច្បាស់ដែរនេះគឺខ្ញុំថតសកម្មភាពបងប្អូនរបស់ខ្ញុំកំពុងតែបាក់ស្័យលេងនៅទីធ្លាបរិវេណក្រសួងហើយនឹងទេសភាពនៅជុំវិញផ្ទះរបស់ខ្ញុំបាទឃើញថាផ្ដិតយកស្បានស្អាតមែនទែនគឺខ្ញុំស្រឡាញ់ពេញចិត្តមែនទែនបងប្អូនបាទគឺ iPhone ដែលកំពុងចរាចរនៅប្រទេសកម្ពុជារបស់យើងមានពីរប្រភេទបាទគឺប្រភេទអត់ធានាហើយនិងប្រភេទធានាមួយឆ្នាំពីក្រុមហ៊ុន Qualcomm ហើយនឹងខុសគ្នាទៅតាមប្រភេទលេខកូដផងដែរដែលមាន ZP គឺជាប្រភេទប្រើ SIM មួយហើយនឹង eSIM ZA ជាប្រភេទប្រើ SIM ទាំងពីរតែម្ដងហើយនឹង LL ជាប្រភេទប្រើ eSIM ទាំងពីរតែម្ដងអញ្ចឹងគឺតម្លៃខុសគ្នាទៅតាមប្រភេទលេខកូដដែលបងប្អូនជ្រើសរើសនិងប្រភេទហាងដែលបងប្អូនជ្រើសរើសផងដែរព្រោះថាហាងខ្លះលក់ LL ថ្លៃជាង ZP ឬក៏ ZA ប៉ុន្តែហាងខ្លះលក់ ZP ថ្លៃជាង ZA ហើយនឹង LL អញ្ចឹងលុះត្រាតែបងប្អូនឆែកហើយនឹងខុសគ្នាទៅតាមពណ៌ដែលបងប្អូនជ្រើសរើសយើងឃើញថាពណ៌ដែលថ្លៃជាងគេឥឡូវនេះគឺពណ៌ Deep Purple នេះឯងហើយចំណែក Space Black គឺវាដើរទន្ទឹមគ្នាជាមួយនឹង Deep Purple ហើយចំណែកពណ៌ដែលថ្លៃជាងគេគឺ Gold ហើយនឹងពណ៌ Silver តែម្ដង
ចំពោះចំណាប់អារម្មណ៍ខ្ញុំផ្ទាល់ជាមួយនឹងការចាប់កាន់ iPhone 14 Pro Max នេះគឺមានសភាពថាទុះអារម្មណ៍មែនទែនដោយសារទី1គឺប្រភេទ Dynamic Island លើអេក្រង់របស់ iPhone 14 Pro Max ដោយសារវាធ្វើចលនាក៏ដូចជាមានកម្មវិធី support ជាមួយនឹងវាច្រើនហើយប្រើជាមួយនឹងកម្មវិធីមានប្រយោជន៍ជាច្រើនទៀតដែលធ្វើឲ្យយើងមើលទៅឃើញមានភាពស្រឡះស្អាតជាង Notch នៅលើ iPhone 13បាទឬក៏12បាទចំពោះថាមពលថ្មវិញគឺវាអាចរត់បានពីព្រឹកដល់ល្ងាចបងប្អូនធ្វើការក៏ដូចជាលេង Facebook មើល YouTube លេងហ្គេមបែបលក្ខណៈមធ្យមគឺអាចរត់បានពីព្រឹកព្រលឹមរហូតដល់ពេលល្ងាចតែម្ដងតែប៉ះសិនបាទបងប្អូនអត់ទៅលេងទេគឺវាអាចរស់បានរហូតដល់ជុំឯណោះហើយការបញ្ចូលថ្មតាមរយៈដុំ20វ៉ាត់នេះគឺចំណាយពេលពី2ម៉ោងទៅ3ម៉ោងទៅពេញហើយចំពោះអេក្រង់របស់វានៅពេលដែលយើងប្រើនៅក្រោមពន្លឺថ្ងៃគឺវាភ្លឺច្បាស់ជាង iPhone 13ដោយសារ iPhone 14លើកនេះគឺគេដំឡើងកម្រិតពន្លឺអេក្រង់បានខ្ពស់ខ្លាំងជាង iPhone 13ធ្វើឲ្យនៅពេលដែលយើងប្រើប្រាស់នៅក្រោមពន្លឺថ្ងៃគឺមិនពិបាកមើលយកដៃទៅបាំងទៀតទេបាទសរុបសេចក្តីមកប្រសិនបើបងប្អូនប្រើ12 Pro Max ក៏ដូចជា13 Pro Max បងប្អូនមិនបាច់ចាំចំណាយថវិកាបន្ថែមដូចមក14 Pro Max នេះទេដោយសារ iPhone 12 13 Pro Max គឺការ design គឺដូចគ្នាបេះបិទបើយើងមើលពីខាងក្រោយគឺយើងមិនដឹងថាវាជា iPhone 12 13ឬក៏14ទេហើយកម្លាំងម៉ាស៊ីនរបស់វាក៏នៅប្រើប្រាស់បានលឿនល្អប្រព័ន្ធកាមេរ៉ាក៏បាទហើយនៅប្រភេទអេក្រង់ក៏ដើរលឿនល្អដែរហើយប្រសិនបើបងប្អូនដែលប្រើ iPhone ក្រោមនេះការផ្លាស់ប្ដូរមក iPhone 14គឺជាជម្រើសល្អបំផុតដោយសារវាមានប្រព័ន្ធកាមេរ៉ាច្បាស់ជាងមុនមាន Dynamic Island មានអេក្រង់ដ៏ភ្លឺច្បាស់បំពាក់ជាមួយនឹង A16 Bionic Chip ទៀតផងHoo!